ជំន ्रिय សួរលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលំដាប់តតនិសខ្ញុំបាទវ៉ែនសវុធីសូមជូនបព័រដំណឹងរបស់វិទ្យុជាតិកម្ពុជាជាដំបូងសូមជូនមេតិការបព័រដំណឹងសំខាន់សំខាន់ក្រសួងបព័រដំណឹងនឹងទិញផលិតផលថ្នាំបាញ់សំឡាប់មេរោគជើម៉ាជីកមកប្រើប្រាស់ជាប្រចាំប្រទេសកូរ៉េខាងត្បូងរាយការណ៍អំពីការកើនឡើង7ថ្ងៃជាប់គ្នានៃវីរុស COVID-19 តតនិសសូមអញ្ជើញលោកអ្នកនាងស្ដាប់បព័រដំណឹងបឹកស្ដា ក្រសួងព័ត៌មាននឹងទិញផលិតផលឆ្នាំបាញ់សម្រាប់មេរុកជើម៉ាជីកមកប្រើប្រាស់ជាប្រចាំសម្រាប់បាញ់សម្រាប់មេរុកនៅតាមបណ្ដាបន្ទប់ប្រជុំកន្លែងការងារសំខាន់ៗជាច្រើនទៀតដើម្បីនិរន្តរភាពនៃការងាររបស់ក្រសួងការបញ្ជាបែបនេះនៅក្នុងឱកាសលោកអុកញ៉ាលីសាម៉ៃឌីអគ្គនាយកក្រុមហ៊ុនអេស្ប៉อร์ตបានចូលជួបអយុធឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានកាលពីថ្ងៃទី13ខែកក្កដាឆ្នាំ2021 ដើម្បីទុកប្រើប្រាស់ប្រចាំថ្ងៃលោកអុកញ៉ាលីសាមីឌីបាននាំយកគ្រឿងបរិខារទូរស័ព្ទនិង speaker សំឡេង microphone បាននាំយកនៅអํานวยជា spray បាញ់សម្លាប់មេរោគនិងផលិតផលជើ magic មកជូនឯកឧត្តមរដ្ឋមន្ត្រីក្រសួងព័ត៌មានដើម្បីទុកប្រើប្រាស់ប្រចាំថ្ងៃនិងដើម្បីជួយការចូលរួមចំណាយបង្ការនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ covid 19រួមជាមួយបੰដាមេរោគឆ្លងផ្សេងផ្សេងទៀតនោះ ឯកឧត្តមរដ្ឋមន្ត្រីក្រសួងបរិមានបានសម្ដែងអំណរគុណចំពោះក្រុមហ៊ុន eSport និងក្រុមហ៊ុន Leasing Group ដែលបាននាំយកនៅ Spray និងជួយធ្វើការបាញ់ធនំសម្រាប់មេរោគនេះឱកាសនេះស្របពេលដៃក្រសួងនិងមន្ត្រីដឹកការកំពុងត្រូវការជាចាំបាច់ក្នុងការប្រើប្រាស់ប្រចាំថ្ងៃ អយុដាំຈັດតុកសកម្មភាពនេះជាការចូលរួមចំណែកយ៉ាងសកម្មជាមួយរដ្ឋរដ្ឋភិបាលនៅក្នុងវិធានការប្រយុទ្ធប្រឆាំងតុបស្កាត់នឹងក្របខ័ណ្ឌជំងឺកូវីដ19កម្ពុជាមានការឆ្លងរីករាលដាលកាន់តែច្រើនបន្តែមទៀត គ우បញ្ជាក់ថាថ្នាំបាញ់សំឡាប់មេរោគជើ Magic នេះជាផលិតផលមានប្រសិទ្ធភាពខ្ពស់ក្នុងការសំឡាប់មេរោគដែលបានឆ្លងកាត់ការពិសោធន៍ជាច្រើនប្រទេសមកហើយមានប្រសិទ្ធភាពរយៈពេលរហូតដល់30ថ្ងៃហើយមានវិញ្ញាបនបត្រ Standard នៃការធ្វើតេ EPA ដែលបានបញ្ជាក់ច្បាស់ថាមានប្រសិទ្ធភាពសំឡាប់មេរោគ COVID-19 បាន99.9% ចំណែកអាយឧត្តមបណ្ឌិតថងខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងជាអនុប្រធាននាយកកម្មាធិការជាតិរៀបចំការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023និងលោកចំទៀវភឿងសក្តិណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងជាអនុប្រធានខេមសូ បានច <imposinginenimana> ូលរ <diseasesProfescurship> ួមកិច្ចប្រជុំចង្អៀតពិសេសមួយដើម្បីពិនិត្យនិងពិគ្រោះយោបល់លើសេណារីយ៉ូរៀបចំពិធីបើកការប្រកួតកីឡាស៊ីហ្គេមឆ្នាំ2023នៅកម្ពុជាថ្លែងក្នុងកិច្ចប្រជុំចង្អៀតពិសេសនេះអគ្គឧត្តមរដ្ឋមន្ត្រីថងខុនបានមានប្រសាសន៍ថាការរៀបចំស៊ីហ្គេមនេះការងារអ្វីៗសុទ្ធតែសំខាន់ទាំងអស់ប៉ុន្តែគប្បីត្រូវប្រមូលផ្តុំយកចិត្តទុកដាក់ឲ្យបានខ្លាំងលើការងារធំៗ៣សំខាន់គឺទី១ពិធីបើកបិទ ទី2ការងារលោจิស្ติกនិងបដិសន្តារកិច្ចនិងទី3ការវឹកហាត់កីឡាដើម្បីចូលរួមការប្រកួតកីឡាប៉ុន្តែអយុធមបានគូបញ្ជាក់បន្ថែមថាការបង្ហាញនៅសាកដានុពលជាតិដតធំគឺលើពិធីបើកនេះហើយលោកចំទៀវភឿងសក្ការៈបានលើកឡើងពីក្តីបារម្ភមួយចំនួនថាបើពិនិត្យមើលគំរូទស្សនវិភាពដតធំសម្បើមដែលគេធ្លាប់ធ្វើរួចមកហើយគឺយើងហាក់នៅខ្វះចន្លោះ ដោយនេះយើងត្រូវរៀបចំផែនការកម្មវិធីលម្អិតវិនិច្ឆ័យស្ដែងលើតម្រូវការធនធានមនុស្សសម្ដែងឧបករណ៍សម្ភារៈសំលៀកបំពាក់ឲ្យបានគ្រប់ច្រងជ្រោយទៅយើងដាក់ផែនការភិក្ខីពពាន់បំពេញតាមសេចក្តីត្រូវការហាត់សម្ដែងបាន។បាទចុប្បីវប្បធម៌យើងសម្បោបបែបមិនចាញ់គេមែនតែយើងត្រូវចេះចម្រាញ់យកខ្លឹមនៃវប្បធម៌យើងមកបោកជាមួយជំនួយបច្ចេកទេសទៅអាចខ្លះជាឈុតឆាកដ៏ធំនិងអស្ចារទៅបាន។ អយុធម ند ិតថងខុនបានមានប្រសាសន៍បញ្ថាំទៀតថាផែនទស្សនវិជ្ជារបស់យើងគោប3តម្រង់ឆ្ពោះទៅរកប្រធានបទរបស់យើងគឺកិ ਲਾ រួមនៅក្នុងសន្តិភាពគឺដំណើរជាតិខ្មែរតែមួយដែលបានធ្វើឲ្យដំណើរលើផ្លូវប្រវត្តិសាស្ត្រដ៏វែងឆ្ងាយតស៊ូលំបាក់លំបានគ្រប់បែបយ៉ាងឆ្លងកាត់សង្គ្រាមវិបាកិតការរំដោះជាតិរហូតមានថ្ងៃនេះបើគ្មាននយោបាយឈ្នះឈ្នះប្រជាជនយើង កម្ពុជាបានអាចរកក្នុងសកសន្តិភាពស្ថេរភាពនឹងការអភិវឌ្ឍដោយសបថ្ងៃនេះហើយនេះជាសេចក្តីប្រវត្តិសាស្ត្រនៃប្រជាធិបតេយ្យយើងសម្រាប់លទ្ធផលនៃកិច្ចប្រជុំខាងលើនេះបានសម្ដែងលើកកម្ពស់កម្ពុជាបែបដោយមានអ្នកជំនាញភាពស្គលជ័យអរិយធម៌កម្ពុជាកម្ពុជាកៃឡាអ្នកជំនាញភាពដំណើរជាតិកម្ពុជារបាំជំរៀងប្រជាធិបតេយ្យអាស៊ីអាគ្នេយ៍ដើម្បីសន្តិភាព ក្នុងនោះទស្សនវិភាពធំនឹងសំខាន់ជាងគេគឺដំណើរជាតិកម្ពុជាដែលត្រូវបង្ហាញពីការកសាងទឹកដីផងការកសាងអង្គរនឹងសម័យរុងរឿងចក្រភពអង្គរផងនិងសាកដានុពលសម័យដាជោផងសូមបញ្ជាក់ថាព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023នឹងប្រារព្ធពិធីបើកការប្រកួតផ្លូវការនៅថ្ងៃទី5ខែឧសភានិងបិទពិធីនៅថ្ងៃទី17ខែឧសភាឆ្នាំ2023 ចំណែកឯរដ្ឋរដ្ឋធម្មភាសម្រាប់បដោតទីតាំងសម្រាប់ការរៀបចំវេទិកាតេស្តជោអាស៊ានឆ្នាំ2022ដែលក្រុងធ្វើនៅរដ្ឋធានីភ្នំពេញចាប់ពីថ្ងៃទី16ដល់ថ្ងៃទី22ខែមករាឆ្នាំ2022ទៅធ្វើនៅក្រុងប្រサイអនុវិញនេះបើយោងតាមលិខិតរបស់ទីស្តីការគណៈរដ្ឋមន្ត្រីយោងតាមសំណើរបស់រដ្ឋមន្ត្រីក្រសួងទេសចរណ៍កាលពីថ្ងៃទី22ខែមិថុនាឆ្នាំ2021 រដ្ឋរដ្ឋថាភិបាលកម្ពុជាយល់ព្រមឲ្យក្រសួងទេសចររៀបចំវេទិកាទេសចរអាស៊ានឆ្នាំ2022តាមការកំណត់ដោយបដៅទីតាំងទៅក្រុងប្រサイនុកព្រឹត្តិការណ៍នេះនឹងមានកម្មវិធីសំខាន់ៗមួយចំនួនដូចជាកិច្ចប្រជុំថ្នាក់ស្ថាប័នទេសចរអាស៊ានកិច្ចប្រជុំរដ្ឋមន្ត្រីទេសចរអាស៊ានដោយផ្ទាល់និងការតាំងពិព័រណ៍ទេសចរខ្នាតតូចដែលអាចគ្រប់គ្រងបានវេទិកាទេសចរអាស៊ានឆ្នាំ2022រំពឹងនឹងមានអ្នកចូលរួមជាង2000នាក់ មកពីជាង25ប្រទេសព្រមទាំងមានការចូលរួមពីរដ្ឋមន្ត្រីទេសចរថ្នាក់ដឹកនាំផ្នែកទេសចរវិនិយោគកិនជាតិនិងអន្តរជាតិលោកតាំងសុជិតគ្រឹស្ណៈប្រធានមន្ត្រីទេសចរខេត្តប្រស័យនុបានប្រាប់ថាក្រសួងទេសចរក៏ដូចជាមន្ត្រីទេសចរខេត្តនិងអាជ្ញាធរពាក់ព័ន្ធបានត្រៀមខ្លួនរួចហើយក្នុងការរៀបចំវេទិកាទេសចរនេះអាជ្ញាធរបាននឹងកំពុងបន្តរៀបចំហេដ្ឋារចនាសម្ព័ន្ធនិងសម្ដាប់ធ្នាប់មួយចំនួនត្រៀមរៀបចំកិច្ចវេទិកានេះ លោកប្រធានបន្តតាមទៀតថាកម្ពុជាគឺជាម្ចាស់ផ្ទះ ATS 2022នេះនៅខេត្តប្រស័យនុដែរជាតំបន់មានសក្តានុពលទេសចរនិងសេដ្ឋកិច្ចហើយក៏ជាទីតាំងស័ក្តិសមសម្រាប់ការរៀបចំវេទិកាគណាត់អន្តរជាតិបែបនេះសូមបញ្ជាក់ថាការពិពេកន្លងទៅវេទិកានេះគ្រោងនឹងរៀបចំពីថ្ងៃទី17ដល់ថ្ងៃទី23ខែមករាឆ្នាំ2021 និងរដ្ឋនីតិភ្នំពេញប៉ុន្តែវាត្រូវបានពន្យាពេលដោយសារវិបត្តិ COVID-19 វេទិកានេះបង្កើតឡើងដំបូងក្នុងឆ្នាំ1981វេទិកាតេស្តអាស៊ានគឺជាព្រឹត្តិការណ៍ដ៏ធំដែលប្រទេសជាសមាជិកអាស៊ានបណ្តោវេនគ្នារៀបចំដើម្បីជំរុញកិច្ចសហប្រតិបត្តិការតេស្តក្នុងការធ្វើឲ្យតំបន់អាស៊ានក្លាយជាកូដដៃតេស្តតែមួយប្រកបដោយភាពតាក់ទាញ ធនាគារនេះធនាគារជាតិនៅកម្ពុជាបានបានដឹងថាក្រដាស់ប្រាក់រាជ្យចាស់ទូករហែកអាចយកមកបដូរថ្មីដោយមិនកឹកគំរៃសេវានៅក្នុងក្របបញ្ជាបេឡារបស់សាខាធនាគារជាតិនៅកម្ពុជារាជធានីខេត្តលើកឡើងទៅស្នាក់ការគណ្ដាកនៅរៀងរាល់ម៉ោងធ្វើការយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ធនាគារជាតិនៅកម្ពុជាដែលវិទ្យុជាតិកម្ពុជាទទួលបានបានបានដឹងថា ក្រុមគិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលធនានាគីជាតីក្នុងកម្ពុជានិងភៀកគីពពន់ទាំងអស់ប្រាគរាត្រូវបង្កើនទូនីតិជាលំដាប់នៅក្នុងសេដ្ឋកិច្ចនិងសង្គមប្រកបដោយនិរន្តរភាពនិងជំនឿទុកចិត្តដែលបម្រើផលប្រយោជន៍ដល់ប្រជាជនកម្ពុជាគ្រប់លំដាប់ថ្នាក់និងសេដ្ឋកិច្ចទាំងមូលក្នុងស្ថានភាពនៃការរីដាលនៃជំងឺកូវីដ19ធនានាគីជាតីក្នុងកម្ពុជាសូមលើកទឹកចិត្តឲ្យសាធារណជនទាំងអស់ ប្រើប្រាស់ក្នុងការទូទាត់តាមប្រព័ន្ធអេឡិចត្រូនិកនិងប្រើប្រាស់ក្រដាសប្រាក់រៀបប្រកបដោយអនាម័យខ្ពស់កន្លងមកដើម្បីបង្កើនការយល់ដឹងនិងលើកកម្ពស់គុណភាពដំឡៃរបស់ប្រាក់រៀធានីគាជាតិនៅកម្ពុជាក៏បានផ្សព្វផ្សាយអំពីរបៀបនៃការទុកដាក់និងប្រើប្រាស់ក្រដាសប្រាក់រៀឱ្យបានត្រឹមត្រូវនិងប្រកបដោយអនាម័យតាមរយៈវីដេអូខ្លីនិងឯកសារអប់រំផ្សេងៗផងដែរ គ្រូដ ਾਕ ប្រាក់រៀចចាស់ទូរហែកអាចយកមកបដូរថ្មីដោយមិនគិតកម្រៃសេវានៅក្នុងក្របបញ្ជាបេឡារបស់សាខាធនធានគាជាតិនៅកម្ពុជារាជធានីខេត្តលើកឡើងតែចំណាកការគណនាក្នុងរឿងរ៉ាវម៉ង់ធ្វើការក្នុងករណីដែលគ្រូដ ਾਕ ប្រាក់រៀមានការខូចខាតឬបាត់បង់ត្រង់ត្រាចដោយមានចែងក្នុងមាត្រា51មាត្រា52និងមាត្រា53នៃច្បាប់ស្តីពីការៀបចំនិងការប្រព្រឹត្តទៅនៃធនធានគាជាតិនៅកម្ពុជា ឆ្នាំ1996ធនីកាជាតិនៅកម្ពុជាសមរាសាសិទ្ធដកហូតដោយគ្មានសំណងសមបញ្ជាក់ថាប្រក្រាតំណាងឲ្យអត្តសញ្ញាណជាតិអធិបតេយ្យភាពជាតិឯករាជ្យភាពសេដ្ឋកិច្ចនិងពង្រឹងសាមគ្គីភាពសង្គមធនីកាជាតិនៅកម្ពុជាសមថ្លែងអំណរគុណនិងសង្ឃឹមថាគ្រប់ភាគីពាក់ព័ន្ធទាំងអស់ជាពិសេសប្រជាជនកម្ពុជាយើងនឹងបន្តស្មារតីសហការលើកម្ពស់ប្រក្រាជាតិនិងរួមចំណែកយ៉ាងសកម្មក្នុងការប្រឆាំង នឹងទៅធ្វើទាំង lain ណាដែលប៉ះពាល់ដល់គុណតម្លៃប្រក្រតីរបស់យើងចំណែកឯសហគមន៍កសិកម្មឆ្លាតវៃក្រុងកែឆ្នៃឧបករណ៍សម្អាតក្រពុយស្រូវថ្មីបន្ថែមទៀតដើម្បីជួយដល់កសិករក្នុងការសម្អាតពុយស្រូវឲ្យបានស្អាតមុននឹងយកទៅបង្កបੰការផលគណៈដែរសមាគមនេះធ្លាប់បានកែឆ្នៃឧបករណ៍ដាំស្រូវជីជួរទទួលបានជោគជ័យរួចមកហើយសូមស្ដាប់នយោបាយព័ត៌មានយើងធ្វើសេចក្តីរាយការណ៍ លោកសានប៊ុននីកាប្រធានសមាគមកសិកម្មឆ្លៀវវៃបានប្រាប់វិស ્યુ ជីវិតកម្ពុជាឲ្យដឹងថាជាទូទៅប្រជាកសិករដែលប្រមូលផលស្រូវរីជរលតែងតែសម្រិទ្ធសម្រាំងទុកក្របពូចស្រូវលឡៗសម្រាប់បង្កបង្កាន់ផលនៅលើระដៅក្រៅក្រៅទៀតដើម្បីទៅទៅបានតណ្ណផលល្អប្រសើរ ប៉ុន្តែទោះបីជាមានការសម្្រិតសំរាំងយ៉ាងណាក្ដីក៏នៅតែមានការលេយឡំនឹងក្របស្មៅល្អិតល្អិតពិបាកក្នុងការកម្ចាត់ដែលនៅតែធ្វើឲ្យមានផលលំបាកដល់ការលូតលាស់ដំណាំស្រូវជាពិសេសត្រូវចំណាយថវិកាច្រើនដើម្បីទិញថ្នាំកម្ចាត់ស្មៅទាំងនេះ លោកបានបន្តថាដោយមើលឃើញពីការលំបាកបែបនេះទើបសមាគមកសិកម្មឆ្លៀសវ័យក្រោងកាយឆ្នៃបង្កើតឲ្យមានឧបករណ៍សម្អាតក្រពបូចស្រូវដើម្បីធ្វើយ៉ាងណាជួយដល់កសិករកាត់បន្ថយការចំណាយមិនចាំបាច់កាត់បន្ថយការប្រើប្រាស់ធនផលកសិកម្មកាត់បន្ថយការប្រើប្រាស់ជីជាដើម យើងមានកម្រោងនឹងរៀបចំក่ายឆ្នៃឧបករណ៍សម្អាតគ្រាប់ស្រូវនោះដោយសារកសិកររបស់យើងពេលដែលគាត់ផលិតពូជឆាយគាត់អត់មានឧបករណ៍សម្អាតទេហើយដោយអ៊ីចឹងទៅកសិករគាត់យកអាពូជហ្នឹងយកទៅដាំកលែងផ្សេងទៀតដូច្នេះបើថាយើងយកពីពោសិនមានស្មៅប្រយ៉ាងអញ្ចឹងតែវាពិបាកបំផ្លាញវាយើងយកมาដាំនៅកប៉ូតអាពូជស្មៅហ្នឹងធ្វើមកតាមដែរដូច្នេះគោលការណ៍របស់យើងយើងក comp តែកម្រោងរៀបចំផលិតឧបករណ៍សម្អាតពូជស្រូវ លោកបានបន្តថែមទៀតថានៅពេលប្រ მო ផលស្រូវគ្រាប់ស្រូវតូចតូចមិនថ្លាគ្មានស្តង់ដាគឺបានប៉ះពាល់ដល់ទីផ្សារដូច្នេះកសិករត្រូវយកចិត្តទុកដាក់តាមដានរាល់បញ្ហាប្រឈមនិងរៀបការទៅខាងមន្ត្រីកសិកម្មខេត្តដើម្បីសុំការជួយអន្តរាគមបានតរពេលវេលាសូមបញ្ជាក់ថាសមាគមកសិកម្មឆ្លៀសវ័យមានទីតាំងស្ថិតនៅសង្កាត់ចាក់អងរក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញបានបង្កើតនៅឆ្នាំ2015 តាមរយៈការគមត្រថាបិការដោយ Pro Kling <coughs> Prek to Cambodia និងកម្មវិធីខ្សែសង្វាក់តម្លៃកសិកម្មកម្ពុជាអូស្ត្រាលីហៅកាត់ថាកាវៈនាងខ្ញុំហានស្រីណាវិទ្យុជាតិកម្ពុជាលោកអ្នកនាងកំពុងស្ដាប់វិទ្យុជាតិកម្ពុជា AM 918 kHz និងវិទ្យុវត្តភ្នំ FM 105.70 MHz តតទៅនេះសូមជូនប៉ដាមីនអន្តរជាតិ ប្រទេសកូរ៉េខាងត្បូងបានរៀបការពីករណីឆ្លងវីរុសថ្មីចំនួន1150សម្រាប់ថ្ងៃច័ន្ទទី12ដែលជាថ្ងៃត្រូវបានអនុវត្តតាំងរឹងបំផុតទៅលើប្រជាជននិងសកម្មភាពអាជីវកម្មនៅក្នុងទីក្រុងសេអ៊ូលខណៈដែលប្រទេសនេះកំពុងប្រយុទ្ធប្រឆាំងនឹងការផ្ទុះឡើងនៃវីរុស COVID-19 នេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន CNA កាលពីថ្ងៃទី13ខែកក្កដាឆ្នាំ2021 តំណែងពីទីភ្នាក់ងារត្រួតពិនិត្យនិងបង្ការជំងឺរបស់ប្រទេសកូរ៉េខាងត្បូងកាលពីថ្ងៃអង្គារបានបញ្ជាក់ថាមានការឆ្លងចំនួន1000នាក់សម្រាប់ថ្ងៃទី7បាទទោះបីយើងមានអត្រា tiệp ជាងការពីសប្តាហ៍មុនក៏ដោយបន្ទាប់ពីប្រជាជនដែលមានអាយុច្រើននិងអ្នកដែលងាយរងគ្រោះទៅទូបានឆ្នាំបង្ការគេឃើញថាអត្រាឆ្លងមានការថយចុះជាងមុនចំនួនអ្នកឆ្លងសរុបនៅក្នុងប្រទេសកូរ៉េខាងត្បូងមានចំនួន17296នាក់ នឹងស្លាប់មានចំនួន2048នាក់រលកនៃការឆ្លងថ្មីថ្មីនេះបានជំរុញឲ្យរដ្ឋាភិបាលដាក់រឹតបន្ទឹងក្នុងរដ្ឋធានីសេអ៊ូនិងតំបន់ជិតខាងដែលចាប់ផ្ដើមនៅថ្ងៃច័ន្ទរួមទាំងការហាមឃាត់ការប្រមូលផ្ដុំលោចច្រើនជាង2នាក់បន្ទាប់ពីម៉ោង6ល្ងាចព័ត៌មានរបស់វិទ្យុជាតិកម្ពុជានៅពេលនេះចាប់តាមបណ្ដាញ